សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍ជាមួយនឹង Channel Smart Cell ថ្ងៃនេះដែរបងប្រុសម្នាក់គាត់ឲ្យខ្ញុំមក review ទាក់ទងជាមួយនឹង account Clash of Clans របស់គាត់អញ្ចឹងមុនដំបូងយើងទៅមើល Town Hall របស់គាត់ Town Hall របស់គាត់គឺ level 13តបមកយើងទៅមើល gem របស់គាត់គឺគាត់មាន2452ជាងរបស់គាត់ច្រើនដែរជាងវិញគាត់មានរហូតដល់ទៅ5ជាងរបស់គាត់កប់សេរីដែរហ្នឹងបងប្អូនហើយបន្ទាប់មកយើងទៅមើលតើតាំងជាមួយនឹង shop លេខរបស់គាត់គឺគាត់មាន436តមកយើងទៅមើលតើតាំងជាមួយនឹង enemy របស់គាត់គឺគាត់ up level កប់កប់អស់បាត់ទៅហើយទិញទៅលេងដឹងតែសប្បាយហើយបន្តមកយើងមកមើលតេតាំងជាមួយនឹងអឺ hero របស់គាត់ឥឡូវយើងមើល hero របស់គាត់ Queen របស់គាត់57 King 36ហើយនេះ31អាមួយទៀត33គឺល្អលេងមែនតើបងប្អូនហើយលបងមកគាត់គឺគាត់ up ទៅឡើងកប់កប់អស់ហើយគេយើងយកទៅលេងដឹងថាសប្បាយតែហ្មង OK ឥឡូវយើងមកមើលទៅតែងជាមួយនឹង Town Hall ផ្ទះយប់របស់គាត់វិញផ្ទះយប់របស់គាត់គឺ level 37អូ level 7ហ្នឹងហើយគឺសប្បាយលេងមែនតើបានទិញតាប៉ុណ្ណឹងយកទៅលេងដល់កប់សេរីរីបងប្អូនចឹងបើបងប្អូនចង់បានអាចទៅតាមជាមួយនឹងខ្ញុំបានហើយបើបងប្អូនចង់ឲ្យខ្ញុំ review account ទៅតាមជាមួយនឹង account clan ឬ account ផ្សេងទៀតអាច តកតាងជាមួយនឹងលេខទូរស័ព្ទក្នុង Telegram តាមហ្នឹងហើយអញ្ចឹងវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេអឺយើងនឹងជួបគ្នានៅវីដេអូក្រោយៗទៀតអរគុណ។